Sustainable agriculture is an agriculture which conserves land fertility, water resource, plant and animal genetic resource. កសិកម្មនិរន្តរភាពគឺកសិកម្មមិនប្រើជាតិគីមី ឲ្យយើងប្រើជីធម្មជាតិហើយមានសុខភាពល្អសម្រាប់ខ្ញុំកសិកម្មដែលមាននិរន្តរភាពគឺជាកសិកម្មដែលអាចឆ្លើយតបទៅនឹងផលប្រយោជន៍3គឺផលប្រយោជន៍សង្គមផលប្រយោជន៍បរិស្ថានហើយនិងផលប្រយោជន៍សេដ្ឋកិច្ច ចាកសិកម្មធម្មជាតិដូចយើងដាំបន្លែឬធ្វើស្រូវអញ្ចឹងអត់ប្រើជីគីមី ពេលដែលគេនិយាយពីបច្ចេកទេសបែបប្រពៃណីនិងបុរាណគេតែងសំដៅទៅលើអ្នកដែលធ្វើអ្នកដែលផលិតដែលអត់មានបច្ចេកទេសអីច្បាស់លាស់ទេពេលដែលគាត់ត្រូវការអីគាត់ទៅរកទិញថ្នាំពុលគាត់ពិភាក្សាជាមួយនឹងអ្នកលក់ថ្នាំពុលអ្នកលក់ជីគីមីអញ្ចឹងការអនុវត្តតាមទម្លាប់បែបនេះគឺអត់មាននិរន្តរភាពទេគាត់នឹងត្រូវបង្កើនបរិមាណថ្នាំពុលមួយឆ្នាំកើនបន្តិចមួយឆ្នាំកើនបន្តិចមួយឆ្នាំកើនបន្តិចហើយការធ្វើតាមទម្លាប់បែបនេះបំពុលកាន់តែខ្លាំងចាផលរបស់គាត់អត់មានអីកើនឡើងទេចំណាយរបស់គាត់កាន់តែកើនខ្ពស់ គាត់អត់មានកំណើនសេដ្ឋកិច្ចទេហើយបំពុលដល់គេគ្រប់គ្នាជុំវិញនឹងទៀតបំពុលទឹកដែលអ្នកផ្សេងប្រើប្រាស់ថែមទៀតចា Traditionally, farmers in Cambodia would have a focus on a single crop or having a limited management of the soil fertility and limited soil coverage and a lot of potential issue with pests coming and impacting a lot on the production. ចាគោលបំណងដ៏ធំរបស់យើងគឺចង់ផ្សព្វផ្សាយឲ្យសាធារណជនទាំងអស់ហើយនឹងអង្គការអីផ្សេងទៀតឬក៏ជាកសិករខ្លួនឯងហ្នឹងឲ្យដឹងច្បាស់ថាការធ្វើកសិកម្មបែបនិរន្តរភាពហើយមានគំនិតច្នៃប្រឌិតខ្ពស់ហ្នឹងគឺវាអាចឆ្ពោះទៅរកភាពជោគជ័យ And we aim as well to assess the agricultural sustainability among the different dimensions, meaning including the economical dimension, the environmental dimension, the social dimension, but as well the good governance dimension. ខ្ញុំបានរៀនផ្នែកខាងកសិកម្មនឹងខាងដាំបន្លែខាងចិញ្ចឹមសត្វចិញ្ចឹមត្រីប៉ុន្តែខ្ញុំចាប់អារម្មណ៍ខាងដាំបន្លែជាងបើយើងអត់ទាន់បានចូលរៀនគេយើងអត់ដឹងពីបច្ចេកទេសរបស់គេទេយើងធ្លាប់ដាំតែធ្វើតាមធម្មជាតិលក្ខណៈយើងគ្រាន់តែកាប់ម្ដៅពឹបយើងដាក់លាមកសัตว์យើងតបគ្រាប់ទៅវាអត់អាចដុះចេញល្អលូតលាស់ល្អទេវាអាចដុះតឹងដុះយឺតហើយដើមលក្ខណៈដើមដុះចេញមកក្រិនតកួនលួយស្ពៃផ្ទីអីក៏រៀងខ្លោចដល់ពេលយើងធ្វើតាមអង្គការគេបរៀនទៅយើងកាប់ម្ដៅហាលយើងបាចកបោថ្មសម្រាប់សត្វល្អិតហើយដាក់ជីធម្មជាតិរៀងខែលីមុខសត្វអីចឹងទៅយើងដាក់ដីដាក់អីថ្មីចឹងវិញទៅវាដុះមកដើមថ្លោះលូតលាស់ល្អបានផ្លែក៏ត្រត្រង់គ្រាន់បើបរិស្ថានជុំវិញខ្លួនខ្ញុំនឹងមានខ្យល់អាកាសបរិសុទ្ធល្អទីធ្លាដីស្អាតមានខ្យល់ចេញចូលដកដង្ហើមក៏ស្រួលក្នុងការហូបចុកអត់មានប៉ះពាល់អីពីភ័យព្រួយពីជាតិគីមីពីជាតិថ្នាំពុលធ្វើឲ្យក្រុមគ្រួសារខ្ញុំហ្នឹងអត់មានជំងឺឈឺស្កាត់អ្វីទេមានសុខភាពល្អបើយើងផ្ដោតទៅលើជាលក្ខណៈតំបន់តូចមួយរបស់គាត់កសិដ្ឋានតូចមួយរបស់គាត់គឺគាត់មានកសិដ្ឋានដែលស្អាតដូចជាឋានសួគ៌នៅលើភពផែនដីយើងនឹងអញ្ចឹងដោយសារតែគាត់បង្កើតនៅបរិស្ថានមួយដែលមាននិរន្តរភាពទឹកដែលគាត់ប្រើគឺស្អាតបន្លែដែលគាត់ដាំជុំវិញផ្ទះគឺមានថ្នាំពុលទាំងអស់នេះវាធ្វើឲ្យកសិដ្ឋានរបស់គាត់ដូចឋានសួគ៌នៅលើផែនដីអញ្ចឹង So
ខ្ញុំបានទទួលការបណ្ដុះបណ្ដាលពីអង្គការមកគឺចិញ្ចឹមមាន់ចិញ្ចឹមត្រីនិងធ្វើបន្លែតាក់ទងនឹងកសិកម្មធម្មជាតិគឺខ្ញុំធ្វើជីកប៉ុសគោកហ្នឹងគឺមានសម្រាមមានអាចគោខ្ញុំកើបប្រមូលដាក់ម្ដុំទៅហើយខ្ញុំកាប់ដីកាប់អីទៅខ្ញុំវាលួយអស់ទៅខ្ញុំហាដាក់កើបហាលពីលើរងហើយខ្ញុំរាយវាឲ្យស្អាតទៅខ្ញុំដាំឲ្យបានដីហ្នឹងវាធូរបន្លែក៏វាល្អបើជីកប៉ុសទឹកគឺខ្ញុំមានត្រាំអាចមាន់អាចគោហើយខ្ញុំទុកសម្រាប់ស្រោចអាហ្នឹងជីកប៉ុសហើយបើថ្នាំពុលគឺខ្ញុំមានត្រាំក្ដួចបដូរពេជ្រហើយនឹងម្ទេសខ្ញុំដាក់លាយទៅត្រាំទៅក្នុងមួយធុងខ្ញុំដាក់កន្លះលីត្រខ្ញុំបាញ់សម្រាប់សត្វល្អិតពីដើមមកខ្ញុំប្រើគីមីច្រើនហ្នឹងវាប៉ះពាល់ដល់សុខភាពគឺឈឺច្រើនហើយអស់លុយច្រើនទៀតទៅទិញចិនអស់ច្រើនអ្នកស្រុកអីទិញមកច្រើនហូបទៅឈឺអីអញ្ចឹងទៅក្រោយពីខ្ញុំអនុវត្តកសិកម្មធម្មជាតិគឺខ្ញុំមានផលប្រយោជន៍ល្អតាំងពីសត្វធាតុតាំងពីដីតាំងពីដំណាំតាំងពីសុខភាពខ្លួនឯងអីហ្នឹងវាមិនសូវឈឺរាល់ថ្ងៃគឺខ្ញុំដាំបន្លែនៅក្នុងផ្ទះហើយលក់ទៅឲ្យឈ្មួញនៅខាងបរាយគេមកទិញដល់ផ្ទះសប្តាហ៍ថ្ងៃនេះគឺខ្ញុំដាំបន្លែត្រសក់សណ្តែកគួរតឡាចស្ពៃស្ពៃទឿស្ពៃចង្កឹះស្ពៃកញ្ញាញ់ពោតសណ្តែកដីអាឡឹកខ្លះលាយគ្នាយើងឃើញថាការធ្វើកសិកម្មប្រកបដោយនិរន្តរភាពមានជោគជ័យគាត់ទទួលបានផ្នែកសេដ្ឋកិច្ចខ្ពស់គឺយើងមានកសិករដែលខ្ញុំបានទៅជួបផ្ទាល់ហ្នឹងគឺគាត់មានប្រាក់ចំណូលខ្ពស់មែនតើពីមួយខែពី$1000ទៅ$1500ក្រោយពីខ្ញុំដាំបន្លែជាតិធម្មជាតិក្នុងគ្រួសាររបស់ខ្ញុំគឺមានសុភមង្គលល្អគឺសប្បាយរីករាយណាស់មិនឆ្លោះគ្នាប្រកែកគ្នាទេព្រោះអីមានថ្នាំនឹងជីធម្មជាតិហ្នឹងហូបទៅដាក់បន្លែដាក់អីទៅហូបវាអត់មានកើតអីហើយមិនសូវជាឈឺមិនសូវជាអីហើយមានសល់លុយសល់កាក់ខ្លះបានកូនរៀនសូត្រខ្ញុំដាំបន្លែនៅផ្ទះចឹងខ្ញុំហូបចុកអត់មានការព្រួយបារម្ភទេព្រោះខ្ញុំអត់មានប្រើជាតិគីមីហើយក៏គ្មានជាតិថ្នាំពុលខ្ញុំប្រើតែលក្ខណៈធម្មជាតិខ្ញុំអត់មានភ័យនៃការប៉ះពាល់នៅខាងជាតិថ្នាំពុលអីទេក្រុមសំហ្នឹងគឺប្រមូលប្រាក់របស់គ្នាយើងដែលបានលេងក្នុងក្រុមហ្នឹងយកមកប្រមូលគ្នាអញ្ចឹងទៅលោកគ្រូបានចំណេញថាយើងខ្ចីពួកឯកជនអញ្ចឹងការប្រាក់វាថ្លៃតែក្រុមសំនេះការប្រាក់ថោកចាក្រុមសំរបស់ខ្ញុំហ្នឹងគាត់បានពេលបានគាត់ចែកលុយគ្នាបានខ្ចីលុយហ្នឹងទៅអាចទៅជាបរិយាមុខរបរហើយអាចជួយដល់កូនរៀននៅភ្នំពេញក្រុមសំហ្នឹងបានជួយជាអត្ថប្រយោជន៍បានក្រែលោកគ្រូដូចជាខ្ញុំអញ្ចឹងប្តីធ្វើស្រែតែខ្ញុំលក់ត្រីពេលខ្លះខ្ញុំអត់មានដើមខែនឹងឯងខ្ញុំអាចខ្ចីលុយក្នុងប្រាក់សំហ្នឹងយកទៅធ្វើដើមទុនដើម្បីទិញត្រីលក់ប្រចាំថ្ងៃលោកគ្រូពីដែលអត់តាន់បានលេងក្នុងប្រាក់សំនេះយើងយកលុយឯកជនគឺរកមកសម្រាប់ទៅគ្រប់គ្រងឲ្យទៅខាងលុយឯកជនហ្នឹងដែរសារឲ្យការប្រាក់វាខ្ពស់ខ្ញុំចង់ឲ្យក្រុមសំខ្ញុំហ្នឹងក្លាយជាសហគមន៍កសិកម្មតែបើខ្ញុំបង្កើតជាសហគមន៍កសិកម្មហ្នឹងវាអាចមានអនាគតទៅមុខដើម្បីឲ្យក្រុមសំគាត់អាចคลายខ្លួនទៅជាសហគមន៍កសិកម្មប្រកបដោយនិរន្តរភាពគាត់មានថវិកានៃការសំបានច្រើនអញ្ចឹងគាត់អាចផ្ដុំថវិកាទាំងអស់នោះបែងចែកទៅជាផែនការអាជីវកម្មបង្កើនមុខរបររបស់គាត់ក្រៅពីសំបន្តទៀតផែនការអាជីវកម្មវាអាចឆ្លើយតបទៅនឹងតម្រូវក្រុមរបស់គាត់ផែនការអាជីវកម្មទាក់ទងទៅនឹងទិញសម្ភារៈកសិកម្មផែនការអាជីវកម្មនៃការលក់ផលិតផលកសិកម្មផែនការអាជីវកម្មនៃការរកស៊ីជាមួយនឹងអ្នកពាក់ព័ន្ធអីផ្សេងអញ្ចឹងជាផ្លូវមួយជាមធ្យោបាយមួយ
ដែលធ្វើឲ្យក្រុមកសិករមួយក្រុមហ្នឹងអាចដឹកនាំអាចដំណើរការរបស់ខ្លួនបានប្រកបទៅដោយនិរន្តរភាពនេះបាទ ក្រោយពីខ្ញុំចូលគម្រោងហើយលក្ខណៈខ្ញុំដូចខាងអ្នកចិត្តខាងដូចថាយើងចេះអីយើងជួនកាលយើងដាំបានបន្លែល្អអញ្ចឹងគេមកសួរនាំមើលដែរតែធ្វើយ៉ាងម៉េចយើងក៏អនុវត្តប្រាប់គ្នាទៅវិញទៅមកទៅអត់ចិត្តអាក្រក់ទេឲ្យអនុវត្តទាំងអស់គ្នាទៅបានរីកចម្រើនទាំងអស់គ្នា I think the study shows the positive impact of spreading sustainable practices among smallholder farmers in Cambodia. But it also showed that the contribution that smallholder farmers can have to the overall sustainability of agriculture in Cambodia. Applying sustainable practices, they will be more prepared for the future climate change.ខ្ញុំសង្ឃឹមទៅថ្ងៃមុខទៀតគឺឲ្យកសិករចិត្តខាងនឹងកូនខ្ញុំអីនឹងឲ្យមើលខ្លាចជាកសិករនឹងឲ្យវាដាំបន្លែដូចខ្ញុំអញ្ចឹងកុំឲ្យប្រើជាតិគីមីឲ្យប្រើតាមធម្មជាតិរហូត ខ្ញុំបន្តធ្វើនៃកសិកម្មតាមធម្មជាតិនឹងទៀតខ្ញុំអត់បោះបង់ចោលទេព្រោះខ្ញុំរីកចម្រើននឹងការផ្នែកកសិកម្មនឹងតាមធម្មជាតិខ្ញុំនៅតែបន្តធ្វើតាមរហូតហ្នឹងឯង ពួកឯងនៅប្រទេសខ្មែរយើងកសិករថៃអ្នកស្រែមានន័យថាគ្មានតម្លៃស្មើគេអ្នកក្រុងគ្មានតម្លៃស្មើគេអ្នកធ្វើការឯងអញ្ចឹងហើយបានជាគាត់សុខចិត្តមិនឲ្យកូនធ្វើស្រែទេមកធ្វើការរោងចក្រអញ្ចឹងអ្វីដែលខ្ញុំចង់ផ្ដាំទៅអ្នកស្រែវិញថាអ្នកស្រែគឺជាអ្នកចិញ្ចឹមពិភពលោកត្រូវមានជំនឿលើខ្លួនឯងព្រោះបើសិនជាគ្មានអ្នកស្រែទេអ្នកផ្សេងក៏គ្មានបាយញ៉ាំអ្នកផ្សេងក៏គ្មានម្ហូបញ៉ាំដែរអញ្ចឹងគាត់ត្រូវមានជំនឿលើខ្លួនឯងជឿជាក់លើខ្លួនឯងឲ្យតម្លៃលើខ្លួនឯងឲ្យតម្លៃនៅអ្វីដែលគាត់កំពុងធ្វើ